សួស្តីបងបងនេះជាអាវដែលភ្ញៀវគាត់បានកម្មង់ពីខាងយើងទៅបងបងនេះគឺដោយសារតែអតិថិជនគាត់មានទំនុកចិត្តហើយនឹងជឿជាក់ទៅលើសេវាកម្មរបស់ខាងយើងអញ្ចឹងណាហើយសម្រាប់បងបងណាដែលគាត់មានបំណងចង់ធ្វើការបោះពុម្ពផលិតអាវយឺតសម្រាប់បុគ្គលិកសិស្សសាលាឬក៏ពាក់ជាក្រុមដែលអាចបង្ហាញអំពី logo branding ផ្ទាល់ខ្លួនដែលកាន់តែធ្វើឲ្យអាជីវកម្មបងបងហ្នឹងមើលទៅមានលក្ខណៈស្តង់ដារអញ្ចឹងណាបងបងហើយតាក់ទងទៅនឹងសាច់កណាត់ខាងបងអូនវិញគឺត្រជាក់ទន់ស្រួលពាក់អញ្ចឹងណាបងមិនយឺតមិនជាមិនបែកប្រុយទេអញ្ចឹងអតិថិជនជាច្រើនដែលគាត់បានកម្មង់ពីខាងបងអូនហើយគាត់ធ្វើម្ដងហើយគាត់តែងតែមកធ្វើម្ដងទៀតអញ្ចឹងណាបងបងដូចជានៅក្នុងរូបភាពនេះជាស្ដែងបងបងសម្រាប់សាច់រលោងទន់ស្រួលពាក់តែម្ដងបងប្អូនទាំងអស់គ្នាបាទគឺអត់បែកប្រុយអត់អីទេអញ្ចឹងណាអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការអាចតាក់ទងមកតាមរយៈ page ក៏ដូចជា link នៅ Telegram នៅខាងលើវីដេអូនេះបានផងដែរ។